មុននឹងចូលដល់ប្រទេសចិនគឺយើងទៅមើលកំណើនប្រាក់ចំណូលនៅក្នុងប្រទេសកម្ពុជាកំណើនប្រាក់ចំណូលនៅក្នុងប្រទេសកម្ពុជាបានធ្វើឲ្យការនាំចូលនៅគេហៅថាទំនិញបែប brand brand ល្បីល្បីនឹងវិស័យលក់រាយនៅក្នុងប្រទេសកម្ពុជាមានការកើនឡើងផងដែរនៅរាជធានីភ្នំពេញប៉ុន្មានឆ្នាំថ្មីៗនេះក្រៅពីតាកទាញការវិនិយោគលើវិស័យអចលនទ្រព្យនិងវិស័យឧស្សាហកម្មជាច្រើននោះការវិនិយោគជាច្រើនក៏បានផ្ដោតទៅលើវិស័យលក់រាយដែលបំរើដល់របៀបរស់នៅបែបស៊ីវិល័យរបស់ប្រជាជនកំណើនកម្រិតជីវភាពជារួមរបស់ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញគឺជាហេតុផលដ៏សំខាន់បានតាកទាញការវិនិយោគជាច្រើននៅក្នុងវិស័យលក់រាយនៅប្រទេសកម្ពុជាជាពិសេសការវិនិយោគដែលជាប់ទាក់ទងនឹងរបៀបរស់នៅបែបស៊ីវិល័យនៅក្នុងតំបន់ទីក្រុងភ្នំពេញការវិនិយោគខាងលើនេះមានដូចជាផ្សារទំនើបភោជនីយដ្ឋានលំដាប់ខ្ពស់រោងកុនទំនើបលំដាប់អន្តរជាតិហាងលក់គ្រឿងសម្អាងនាំចូលពីបរទេសហាងលក់សម្ភារបំពាក់ម៉ាកល្បីៗនិងហាងលក់រាយជាដើមលោកនំតុងប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន THCVS LTD ដែលជាក្រុមហ៊ុនទទួលសិទ្ធិបើកដំណើរការហាងលក់រាយ Circle K របស់សហរដ្ឋអាមេរិកនៅទីផ្សារកម្ពុជាបានលើកឡើងនៅក្នុងពិធីសម្ពោធដំណើរការហាងលក់រាយ Circle K ព្រឹកមិញនេះថាតាមរយៈកំណើនតម្រូវការលើវិស័យលក់រាយនៅកម្ពុជាបាននឹងកំពុងជំរុញឲ្យក្រុមហ៊ុនរបស់លោកពង្រីកហាងលក់រាយលក្ខណៈស្តង់ដារជាបន្តបន្ទាប់នៅប្រទេសកម្ពុជា Circle K ជាម៉ាកសញ្ញាហាងលក់រាយល្បីល្បាញមួយលំដាប់ពិភពលោករបស់សហរដ្ឋអាមេរិកដែលមានប្រវត្តិជាង60ឆ្នាំនិងមានចំនួនជាង 15,000 ហាងទូទាំងពិភពលោកនៅទីផ្សារកម្ពុជាហាងលក់រាយ Circle K បានបើកដំណើរការបានចំនួន3ហាងរួចជាស្រេចទៅហើយសម្រាប់ឆ្នាំ2018នេះក្រុងនឹងពង្រីកឲ្យដល់ចំនួន40ហាងមុននឹងពង្រីកឲ្យបាន300ហាងនៅប្រទេសកម្ពុជាក្នុងរយៈពេល10ឆ្នាំខាងមុខនេះដោយបោះទុនវិនិយោគចំនួន20លានដុល្លារអាមេរិក